ទាំងស្នេហ៍ជនជាទីគោរពអភិបាលខេត្តព្រៃវែងប្រាប់អាញាធរត្រូវត្រៀមលក្ខណៈសម្រាប់ជួយសង្គ្រោះប្រជាពលរដ្ឋខណៈទឹកទន្លេមេគង្គអ្នកលឿងជិតដល់កម្រិតប្រកាសអាសន្នគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តព្រៃវែងនៅថ្ងៃទី1ខែកញ្ញាឆ្នាំ2018បានចេញសេចក្តីជូនដំណឹងអំពីស្ថានភាពទឹកទន្លេខេត្តព្រៃវែងដែលនៅតែបន្តកើនឡើងជាលំដាប់ហើយកត់ត្រឹមថ្ងៃនេះទឹកទន្លេមេគង្គអ្នកលឿងមានកម្ពស់ 7.48 ម៉ែត្រខណៈកម្រិតប្រកាសអាសន្ន 7.50 ម៉ែត្រអភិបាលខេត្តព្រៃវែងនិងជាគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយខេត្តព្រៃវែងលោកជាសុមេធីបានអំពាវនាវដល់ប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ត្រូវបង្កើនការប្រុងប្រយ័ត្នខ្ពស់ចំពោះទឹកជំនន់កំពុងកើនឡើងដល់កម្រិតកម្ពស់ដែលបង្កគ្រោះថ្នាក់ដល់អាយុជីវិតនិងទ្រព្យសម្បត្តិពិសេសប្រជាពលរដ្ឋនៅតាមដងទន្លេនិងមាត់ព្រែកក្នុងសេចក្តីជូនដំណឹងរបស់ខ្លួនលោកជាសុមេធីបានណែនាំដល់អាជ្ញាធរមានសមត្ថកិច្ចកម្លាំងគ្រប់ផ្នែកទាំងអស់ក្នុងមូលដ្ឋានត្រូវយកអស្មារតីទទួលខុសត្រូវខ្ពស់អនុវត្តនៅផែនការត្រៀមបម្រុងសម្រាប់ឆ្លើយតបគ្រោះអាសន្នដោយចាត់កម្លាំងសរុបនិងមធ្យោបាយអន្តរាគមន៍សង្គ្រោះប្រជាពលរដ្ឋទៅកាន់ទីទួលសុវត្ថិភាព